បច្ចុប្បន្នទាំងលើឡោះណាលោកអភិបាលខេត្តធ្វើការសំទោសចំពោះទាំងវើដែលមិនកព្វ3របស់សនសកផ្សារកំពង់ស្ពឺនៅថ្ងៃទី20ខែសភាឆ្នាំ2021នេះក្រោយពីបានឃើញ Facebook របស់បងប្អូនដែលបានបង្ហោះរឿងសនសកផ្សារកំពង់ស្ពឺបានតាត់កិនច្រៃក្មួយស្រីលុបព្រេងបណ្ដាលឲ្យកំពុបទៅលើដីខ្ញុំបច្ចុប្បន្នមានការរន្ធត់ចិត្តនិងសោកស្ដាយយ៉ាងខ្លាំងចំពោះទាំងវើអសរលធបែបនេះ យ៉ាងណាមិញក្រោយពីមានការផ្ទុះករណីឆ្លងកូវីដ -19 ជាបន្តបន្ទាប់អាជ្ញាធរក្រុងច្បារមឿនក៏សម្រេចប្រកាសការលូដោជាបណ្ដោះអាសន្ននៅទីតាំងផ្សារខាងលើខណៈដែលមានអាជីវករជាច្រើនបានចូលរួមអនុវត្តបម្រាមនិងណែនាំក៏បន្តតែនៅតែមានអាជីវករមួយចំនួនទៀតហាក់នៅតែបន្តការលូដោជាហូហែដែលនេះជាការ ប៉ de ini, ះពាល់នឹងអាចមានហានិភ័យខ្លាំងចំពោះការឆ្លងរាលដាលជំងឺកូវីដ -19 ចំពោះការល្មើសបម្រាមនេះជាមួយគ្នានេះផងដែរនៅរសៀលថ្ងៃទី19ខែឧសភាឆ្នាំ2021បរិសុទ្ធសន្តិសុខផ្សារខានលើក៏បានចោះធ្វើការរៀបចំสนดับធ្នាប់ក៏ដូចជាការ បណ្ឌិញក្មេស្រីលុកព្រីងនិងខ្នល់ទំនុះតានាងមិនប្រឹងធ្វើតាមជាហេតុធ្វើឲ្យបរោះសនសកនោះខੰងក៏បានតាត់កិនច្រែងចោលនិងធ្វើឲ្យមហាជុនរីគុណយ៉ាងខ្លាំងចំពោះទៅធ្វើសនសករបនេះស្រោពេលឲ្យមហាជុនសំណពើឲ្យឋានៈលឺគួរតែចាត់វិធានការចំពោះបរោះម្នាក់នេះផងដែរចំណែកលោកអភិបាលខេត្តកំពង់ស្ពឺឯនេះវិញ លោកបានបញ្ជាក់ច្បាស់ច្បាស់ហើយថាលោកនឹងមិនលឹកលែងទៅដល់សន្តិសុខម្ញិនេះនោះទេបានបានហើយចំពោះអតបតព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា